នៅរុស្ស៊ីលថ្ងៃទី18ខែមករាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជួបសម្តេចកាកូសមនិងពិភាក្សាការងារជាមួយនឹងអាយដាមជឺរ៉ាតឡាជើប្រធានព្រឹទ្ធសភាបារាំងនៅក្នុងឱកាសនៃដំណើរអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅទីក្រុងប៉ារីសប្រទេសបារាំង នៅក្នុងជំនួបនេះផងដែរឯកឧត្តមប្រធានព្រឹទ្ធសភាបារាំងបានសម្ដែងនៅបដិសន្ធារកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅចំពោះការអញ្ជើញបំពេញទស្សនកិច្ចជាលើកដំបូងក្នុងនាមជានាយករដ្ឋមន្ត្រីរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនិងគណៈប្រតិភូជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជានៅក្នុងប្រទេសបារាំងនៅពេលនេះនឹងបានរំលឹកផងដែរអំពីកិច្ចសហប្រតិបត្តិការដ៏ល្អរវាងប្រទេសទាំងពីរនិងនយោបាយដ៏ឡាយរវាងស្ថាប័នព្រឹ
ឆ្លើយតបសម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្ដែងនៅក្តីរីករាយចំពោះជំនួបពិភាក្សាការងារនាថ្ងៃនេះនឹងបានជម្រាបជូនឯកឧត្តមប្រធានព្រឹទ្ធសភាបារាំងអំពីលទ្ធផលនៃជំនួបជាមួយនឹងឯកឧត្តមប្រធានាធិបតីបារាំងជាពិសេសវឌ្ឍនភាពនៃកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើនដែលជាប្រយោជន៍រួមនៃប្រទេសទាំងពីរជាអាចមានវិស័យនយោបាយសេដ្ឋកិច្ចវប្បធម៌និងភាសាជាដើមនៅក្នុងឱកាសនោះផងដែរសម្ដេចធិបតីក៏បានអញ្ជើញឯកឧត្តមប្រធានព្រឹទ្ធសភាបារាំងមកបំពេញទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសកម្ពុជាជាពិសេសនៅក្រោយការបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភានីតិកាលទី5នៃខែកុម្ភៈឆ្នាំ2024ឆាប់ខាងមុខនេះ